ញ៉ែបាត់វិញលើហើយរុញរត់អត់ចូលខាងពេកនេះទៅពេលរុញចូលខាងពេកមិនរុញមកទៅពេលរុញទៅឆ្នេរផ្ទះលើនេះថ្ងៃណាហើយចាំដល់វិញមកខាងគេម្ល៉េះហើយដល់តាមកបកអមហើយពេលដល់ពីលោកខាងពេកពេកឆ្នេរវិជាហាត់ផ្ទះឆ្នេរអត់តាំងខាងគេវិជាហើយណាពេកវាចាំដល់នេះហើយមិនទៅធំគេមកហើយខ្វាយណាស់ហើយបានណាក៏ត្រូវដាក់មកទួលមកទួលមុខនឹងក្តៅចេញមកនេះនេះនេះធំទៀតស្អាតទៀតអត់ទេធ្នេមួយនេះធ្នេអានេះវារឹងអត់ទេអត់ទេរឹងណាតែមួយបងយកតែមួយទេអត់ខុសទេស្ងៀមតែមួយទេកំដៅវាញរុំសំខាន់កំដៅវាជះមកស្មារតីបងអត់ខុសទូចទៀតហើយតែមួយទេអាយចូលរឹងតែថាលេងលេងខ្វាយខោយលើវាដល់ពីរបីប៉ែតទៅឯងដាក់វានោះបាទហើយខំវិញដល់ស្ដាំលឿនដាក់លឿនដាក់លឿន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 កាយមកវិញកាយតែណាមាន logo CP ໄວដាក់ត្រតត្រាស់ចូលអត់មាន logo ໄວចូលអត់ logo ហ្នឹង logo CP អត់ទេអាមួយនេះសាជាប់មួយ stamp end នេះក្រោយចាំដោតពេកខ້ອຍនៅពេកទីຕົកឲ្យហើយជួអាទៅយក5នឹងហើយទៅយកនឹងឲ្យហើយអា160នឹង110នឹងបន្ថែមទៀតបងនឹងបានណាហ្នឹងសាលើសាព្រៀនទុកហាអញ្ចឹងឲ្យសំផងគេថាអាប្រូត្រូវតាមហ្នឹងតែឲ្យវាផ្លង់ឬទេតែដូចផ្លង់វិញទៅតាមបាវិញអញ្ចឹងចាំមើលផ្លង់គេអាប្រូយើងចូលវាត្រូវបើយើងវាយកទៅតបានទេផ្លង់យ៉ាងណាយើងគេអាប្រូទៅហើយហើយរបស់ចូលមកដល់ពេលនេះថាអត់អាប្រូទៀតហ្នឹងបើចឹងមកទៅចូលរីវាយផ្លង់មានរីវាយមកកណោដូចពូរបស់ខ្ញុំចាក់គ្នាព្រួយហើយបើណានោះរីវាយតែអញ្ចឹងដល់ពេលនេះបងខ្ញុំនេះខ្ញុំខ្លាត្រង់នេះយកផ្លង់មកអត់តន់មកគាត់ទាញឲ្យខ្ញុំនេះខ្ញុំមកធ្វើការយើងឲ្យគាត់ញ៉ៃគាត់ត្រាយនៅជារីវាយគេស្នើសុំរីវាយគេស្នើរីវាយអត់ទេអាក្រមខ្លោយើងនឹងអត់ទេទេអាក្រមខ្លោយើងព្រួយតើអញ្ចឹងរួចហើយនេះព្រួយហើយការមកប្រាថ្នាព្រោះបែបស្មានណាយ៉ាងយើងបែបស្មានណាហ្នឹងព្រោះគេព្រួយតោះព្រោះអត់អីតែខាងលើខាងលើព្រោះយកចាំជួនឹងត្រង់ខ្ញុំពោះផ្លង់ព្រួយហើយបើថារីវាយគេថែមលុយយើងវិញណាហ្នឹងខាងទៅលើការងារបើការងារយើងណាបានគេថែមលុយហើយការងារតាមដើរអត់អីទេជាមួយអ៊ីវ៉ាន់ចូលស្គប់គេកាត់លុយផ្សេងទៀតមិននេះរកានឡើងក៏អីចឹងប្រេងវាຕ້ອງខ្លួនអានេះរកាដែរប្រហែលនេះគាត់គាត់នឹងត្រាំប្រេងចឹងតើត្រាំប្រេងតែប្រេងមិនល្អគាត់អត់ត្រាំប្រេងចឹងហីល្អតើប្រេងវាចឹងហ្នឹងជួយនឹងរហូតទៅយូរណាស់មិនមានអឡោចាញ់រុញដៃរុញដៃឲ្យរៀងចឹងនឹងចាញ់អូតូបន្តិចអូតូបន្តិចអាហ្នឹងអូតអេឡិចត្រូនហ្នឹងអាហ្នឹងគឺវាខុសគ្នាទៀតទៅយកដល់ហុកជោក្នុងហ្នឹងដៃដោតឆ្នាំងទៅភ្លុកកែតវាទៅកាត់ដូចគ្នាវាកាត់ដូចគ្នាគេកាត់ដូចគ្នាប៉ុន្តែដល់ពេលដោតវាមានម៉ោងវាដល់ពេលដោតទៅសែតទឹកគឺចាំវាហ្នឹងអត់មានបាក់ធ្វើអីទេតែមិនអាចរុញអាប់ឡូតឲ្យទៅយកប៉ុណ្ណាកម្ដៅព្រើកម្ដៅតាមគ្រឿងវាខុសវាតទិញគ្រឿងវាផ្សេងទៀតអាហ្នឹងអានមកនេះលេចត្រូវHDPE វាខុសពី PVR PVR ពេលតែភ្លើងក្តៅពេកអត់ជាប់វិញទេតែ HDPE វាត្រូវការភ្លើងក្តៅកាន់តែក្តៅកាន់តែល្អតែ PVR អត់ទេតែក្តៅអត់ជាប់ឡើយយកអត់ក្នុងខ្សែដល់ចេញមកលោងព្រិលហើយបាត់មិនមកចេះចូលចេះហើយខាងគាត់វាដាក់ចេះតើអ្នកខាងគាត់តើអ្នកខាងចេះនេះដាក់ត្រឹមនេះគាត់ប្រើទេហ្នឹងហ្នឹងហ្នឹងលើមុនវាយូរកៃឡាតែគាត់យូរកៃឡាហ្នឹងមែនធំហ្នឹងអាទូចហ្នឹងអាធ
ông nào vô cái là ตัวนี้ล้านมั้ยตัวนี้ล้านตัวล้านเนาะตัวล้านเนี่ยเดี๋ยวๆๆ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 ๆ
chiết mình thâu còn chiết bò sát nó kia nhỏ bay xong thầy cuốn nó bay nhúng thầy kia bay nhúng được ăn lắm. Chút mất lo rồi. Cho mà con đã mà tha tha ban này mà đo mà tha tha năng mất tiết mất ban rồi mà tham thái về đi mất lương công viên tài tài như ngon buồn đi mền xua lắm mà sạch cô ấy xua được ngon đấy nhé là sạch cô đấy. Em muốn mấy khăn là nàng gì bỏ hẳn. Bán.